ខ្ញុំសឹងអសក់ទឹកភ្នែកបងប្អូនទាំងអស់គ្នាប្រជាជនជាង250គ្រួសារមករស់នៅនៅក្នុងវត្តនៅក្នុងខេត្តសៀមរាបនេះជំលះចេញពីផ្ទាយមានជ័យឧត្តរមានជ័យព្រះវិហារដែលស្ថិតនៅក្នុងវត្តគោកចកនៅក្នុងខេត្តសៀមរាបបងប្អូនកដាលយប់ក៏ក្រុមការងារក៏មកជួយដែរជាមានមោទនភាពមែនទែនដែលសហគមន៍រីកខេមួយនេះរីកដុះដាលទាំងក្មេងទាំងយុវជនគឺគាត់តស៊ូតែម្ដងទាំងយប់បងប្អូនទាំងអស់គ្នាខ្ញុំនិយាយទាំងអួលដើមកតែម្ដងខ្ញុំមានមោទនភាពចំពោះពួកគាត់មែនទែនក្មេងៗកដាលយប់ក៏ព្យាយាមចូលទៅក្នុងវត្តដើម្បីជួយទឹកអង្គបងប្អូនជនភៀសសឹកយើងដែរខ្ញុំថៃមួយនេះពិតជាសាហាវឃោឃៅតែម្ដងបងប្អូនហើយមានបងប្អូនអ៊ំចាស់ជរាគាត់ឈឺនៅក្នុងវត្តគាត់គេងនៅក្នុងវត្តដោយបោះបាយបិណ្ឌអញ្ចឹងបងប្អូនហ៊ុនស្រែកយំម៉ាឡេអាឡូពេញនឹងខ្ញុំឃើញបេះដូងសង្កថាប្រេះស្រាប់មកហើយពិតជាសាហាវមែនសង្គ្រាមមួយនេះតែគាត់មកជ្រកកោនក្នុងវត្តសិនណាបងប្អូនដោយសារតែវត្តគោកចកនេះពិតជាមានបេះដូងដ៏ល្អមែនដាក់ឲ្យប្រជាជនភៀសសឹកមកជំលះហើយតិចខ្លាំងបងប្អូនហើយតិចខ្លាំងតែម្ដងត្រូវការភួយខ្នើខ្ញុំអត់មានភួយច្រើនទេមានតែឧបភោគបរិភោគមានមហាម៉ាឡានចុងក្រោយនៅដោយសារតែយើងអត់មានគម្រោងមកវត្តគោកចកទេប៉ុន្តែយើងព្យាយាមត្បិតត្បៀតដើម្បីចែករំលែកទៅកាន់ពួកគាត់មុននឹងយើងទៅកាន់ខេត្តប្រទេសមានជ័យឧត្តរមានជ័យស្អែកទៀតទោះបីជាយ៉ាងណាតិចតួចស្ដួយស្ដាងក៏ពួកខ្ញុំព្យាយាមបញ្ចេញឲ្យបានម៉ាឡានកន្លះដើម្បីជួយទៅកាន់វត្តគោកចក200គ្រួសារខ្ញុំសប្បាយចិត្តមែនទែនបងប្អូនហើយអរគុណកាន់យុវជនកោប្រាក់ខ្ញុំមែនអញ្ចឹងបាទខ្ញុំចង់ប្រាប់បងប្អូនអ្នកនរថាការបើកបណ្ណាល័យឃើញលទ្ធផលភ្លាមភ្លាមតែម្ដងបងប្អូនគឺការចេះជួយអាស្រ័យគ្នាទៅវិញទៅមកហើយជូនពរអ៊ំពូមីងដែលស្នាក់នៅវត្តគោកចកនេះបានសុខភាពល្អក៏មានជំងឺឈឺថ្កាត់អីខ្ញុំពិបាកភ្នែកមើលណាបងប្អូនហើយទោះបីជាយប់ក៏ព្យាយាមចេញមកជួបដែរឲ្យតែលឺថាតំណឹងថាមានកន្លែងណាត្រូវការជំនួយគឺពួកខ្ញុំព្យាយាមជួយជានិច្ច Imagine there's no countries. It isn't hard.